khơi tha tam ca mình chơi bóng bóng sợi chế tha sa đi ca khai sự kiện hàng cổ hàng ấy nó cứ bóng chanel như này chanel ha hay dân khơi tha là bóng cứ nơi tận nơi tập quật chung vinh đây quật đây nâng ai trong hôn mà khơi chung vinh ở hơi chưng chà thâu nhóm đây ắt thâu đây ok hay mà bỏ thế ắt thâu đây ắt hay គុំជាបងដែរបងប្អូនទូរទស្សនិកជនណាខ្ញុំគឺជាអ្នកសារព័ត៌មានមិនមែនជាមន្ត្រីតឡាការមិនមែនជាមន្ត្រីអាជ្ញាធរទេណា Yes sir ផ្សព្វផ្សាយដើម្បីឲ្យថ្នាក់ដឹកនាំបានដឹងថាមន្ត្រីថ្នាក់ក្រោមមួយចំនួនតូចនឹងមួយចំនួនតូចគឺពិបាកបន្តិចដោយសារតែបើសិនជាអ្នកក្រពឹងពាក់ទាំងរឿងយឺតស្ពឹកស្ពឹកបន្តិចធ្វើល្អល្អជាមួយតែមេទេប៉ុន្តែបើសិនជាបំរើបជាបរដ្ឋពិតប្រាកដហ្នឹងគឺស្ពឹកណាស់អាស្ពឹកជារត់ក្រៃក្រោអីនោះស្ពឹកមិនតែតែក្រោស្ពឹកអមៃអស្ពឹកហ្នឹងបើថាអ្នកមានលុយមានអំណាចហូតជើងតែម្ដងឥឡូវយើងឃើញថាសារិកានេះគឺកាត់ឲ្យគាត់ឈ្នះបានហើយឈ្នះស្រាតោហើយកពូលប្រហែលឆ្នាំហើយឈ្នះ2 3ឆ្នាំហើយអូនឈ្នះ2 3ឆ្នាំហើយដីនៅតែដីអត់មានអីបីប្លែកផងហ្នឹងអត់មានអីបីប្លែកផងហ្នឹងអាយអាកដាសារកាហ្នឹងគឺឈ្នះឈ្នះក៏អត់យកឲ្យផ្កល់ឲ្យដែរអត់ឲ្យទេទុកស្អីទុកក្រឹមទុកអកនៅសាខេតអត់ឲ្យហ្មងយើងមិនដឹងទេបងប្អូនយើងណាខ្ញុំទទួលព័ត៌មានពីគាត់គាត់ថាឈ្នះឈ្នះហើយអាឬក្ដាសគេយកឲ្យមិនឲ្យនឹងមូលហេតុអីក៏ទុកធ្វើអកឬទុកធ្វើបាក់យើងមិនដឹងទេបងប្អូនយើងណាមិនដឹងឬក៏ទុកផ្អាប់ទុកយូយូជូទៅជ្រក់ឆ្ងាញ់ណាខ្ញុំមិនដឹងទេបងប្អូនដោយសារតែខ្ញុំទទួលព័ត៌មានបានពីបងស្រីទេហើយខ្ញុំមិនបន្ថែមបន្ថយខ្លែមខ្លោយទេហើយខ្ញុំចាំតាមដានតែមន្ត្រីណាដែលគេហៅមន្ត្រីយកមុខយកមាត់មួយចំនួនតូចនេះឃើញមេមកក្រាបលូនក្រាបលូននេះលឿនរត់ខ្វែងជើងនេះអ្នកក្រស្នំប៉ោនេះលឿនធ្វើពឹកធ្វើស្ពឹកស្ពឹកនេះផ្សាយមិនដាក់មាត់ទេលេងសើចនេះកើត Yes sir ហើយព័ត៌មានតើគេទៅពងតាលឹកកំពុងតារាប្រមុខឋានៈដឹកនាំគាត់កំពុងតែស្វាស្វែងមែនតែនតែម្ដងដិតដៃដិតជើងជួយបំរើប្រជាពលរដ្ឋមិនថាកន្លែងណាមិនថាកន្លែងណីទេតែមន្ត្រីឋានៈក្រោមប្រមុខមានប្រមុខឋានៈដឹកនាំឬក៏អ្នកធំអ្នកមានអំណាចហ្នឹងទៅអូជើងរត់ក្រាបលូនក្រាបលូនមេធ្វើបន្តែល្អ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 ស្អីល្អតែមុខមេហ្នឹងមកឋានៈក្រោមកធ្វើឲ្យស្ពឹកស្ពឹកហើយយើងនិយាយមួយចំនួនតែមន្ត្រីស្ពឹកស្ពឹកណាមន្ត្រីណាល្អល្អល្អមករោច្រើនខ្វះទេមន្ត្រីល្អល្អច្រើនណាហ្នឹងហើយច្រើនមែនតែនម្ដងកោរអាចភេចឹងខ្ញុំនិយាយគឺមន្ត្រីដែរមួយមន្ត្រីថាមន្ត្រីស្ពឹកស្ពឹកនេះមន្ត្រីមួយចំនួនតូចហ្នឹងតូចនឹងទុំចឹងគាត់ធ្វើឲ្យប៉ះពាល់ទៅដល់មន្ត្រីដែលធ្វើល្អច្រើនដែលស្ថិតនៅក្នុងភូមិគេហៅភូមិមួយគេភូមិមួយគេភូមិស្លាទៀនសង្កាត់ច្រកម្ទេសក្រុងបវត្តខេត្តស្វាយរៀងនឹងកើតផ្សាយភូមិបន្តិចហ្នឹងដោយការស្រង់ពររបស់គាត់ឲ្យខ្ញុំផ្សាយដោយសារស្ពឹកពេកហ្នឹងដោយសារបាត់មួយឆ្នាំតឡាការកាត់មួយឆ្នាំហើយមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាហ្នឹងហើយទៅយ៉ាងម៉ៅផងហ្នឹងកាត់បាត់ឈ្នះមិនដឹងបាត់ស្អីផងបាត់ឈ្នះបាត់ឈ្នះអាឈ្នះអត់មានបន្ទូផងលុយប្រៅថាមិនបាច់មានអំណាចទេស្របតែអ្នកមានលុយមកវោះខ្វែងជើង Yes sir រត់ខ្លាចគេមិនបានដឹងថាអូល្អល្អអីតាថ្នាក់លើមកឃើញត្រីរត់ជើងល្អហ្នឹងជួយម៉ែអើកូនចៅអញចឹងកូនចៅអញចឹងធ្វើការល្អចឹងទាត់ចិត្តចឹងមេតផុតស្ពឹកម៉ែអើស្ពឹកនឹងម្នាក់ក្រទៅនឹងប៉ះណាប៉ះដូចខ្ញុំអ្នកក្រខោខោអាវអាវទៅដោះជេរទៀតនោះអឺស្មោះសមានឹងកន្ទោដេកចាំល្ងាចដេកទៅម៉ោង3ទៀតទៅអាម៉ោង3ទៅជួបយើមិនដៃព្រមមកទេអាកបោផឹកស៊ីនោះមករកគេយ៉ាប់ទៀតខ្ញុំនិយាយថាមន្ត្រីមួយចំនួនទេណាមួយចំនួនតូចតែគាត់មានខ្លួនទេហើយមន្ត្រីណាមានខ្លួនផងគេហ្នឹងហើយបើត្រីមន្ត្រីល្អល្អក៏អរគុណដែរគឺយើងឃើញថាមន្ត្រីល្អច្រើនរាល់ថ្ងៃនេះដោយសារតែលោកបំបត្តិច្រើនអំពើពុកលួយហ្នឹងហើយករក្រក្រដែរគាត់ថាអ្នកក្រខ្លះគាត់មានចិត្តក៏មានលុយអ្នកក្រខ្លះគាត់ចៃលុយហូខ្វែងជើងរត់បានអ្នកក្រមិនអ្នកចិត្តចៃលុយហ៎យើងនិយាយមន្ត្រី